ែកូនហូររាល់ថ្ងៃថ្លៃមិនដែលយកខ្សែភ្នែកមើលឡើយមែនហើយណាថ្មីកើលអស់ជាមបងរាប់រយលានដងគេតែនៅក្បែរអូនក្រុមពេលដែលស្រីអើយកើគេជាមនុស្សតែម្នាក់ដែលរូបស្រីប្រាថ្នាមិនដូចជីវ៉ាទុកស្នេហ៍ឬគ្រឹះកុំផ្លាយមកគេលអកគ្រោះសម្រាប់អូនហើយមិនចាំបាច់ឡើយត្រឡប់ប្រៃរកពេលស្អីគេជាមនុស្សល្អហើយក្រុមពេលដែលគេធ្វើអ្វីគេរែងកិនដល់ចិនស្រីជាមុនពេលអូនអមចិនដល់ចិនទៅបងភៀងខ្លួនហូពេលហើយស្គន់គ្រប់យ៉ាងមិនអាចត្រឡប់ប្រស្នែមិនដាច់គ្រប់យ៉ាងមួយជាមានបាញ់ចូលបបអូនតើបមានចេះកាន់អនិច្ចអូនទេពេលដែលរអងមានគេបងមករំខានពីមុនពេលនៅសោះចិត្តបងមិនណានិតក៏បមិនបកក្រៃបងដាកន្តើតើពេលនេះហួអស់ហើយមិនចង់ស្ដាប់ឡើយក៏មិនចង់បកក្រៃចែកអូនក៏បកកុំរកកំរៃគុណតែគ្រប់យ៉ាងស្ដាយរាប់ពេលវេលាដែលអូនខំស្មមកគួរធ្វើក្រលងងបែបនេះទរសាចាញ់បោចិត្តប្រសាវា